ទៅដល់ខេត្តកំពតវិញម្ដងចាតាក់ទងទៅនឹងករណីចាចោរប្លន់ប្រដាប់អាវុធគឺចំនួន2នាក់ត្រូវបានកម្លាំងនគរបាលបង្ក្រាបបាននៅក្នុងខេត្តកំពង់ស្ពឺមេចោរប្លន់ប្រដាប់អាវុធចំនួន2នាក់ដែលកម្លាំងចានគរបាលបើកប្រតិបត្តិការតាមចាប់ខ្លួនដោយចាជោគជ័យនៅទឹកដីស្រុកកងពិសីខេត្តកំពង់ស្ពឺនៅគល់ស្ពានស្ទឹងមានជ័យនារីធានីភ្នំពេញបានសារភាពថាពួកគេធ្លាប់ចេញប្លន់យកទ្រព្យសម្បត្តិប្រជាពលរដ្ឋរហូតដល់មានការបាញ់សម្លាប់និងរងរបួសជាច្រើនអ្នកចំនួនចាំ25ដងក្រុមចោរទាំងពីរនាក់បានសារភាពថាពួកគេធ្លាប់បានចេញប្លន់នៅក្នុងទឹកដីខេត្តកំពង់ស្ពឺខេត្តកែបខេត្តកំពតនិងខេត្តព្រះសីហនុហើយពួកគេទាំងពីរនាក់ក៏ត្រូវបានតុលាការផ្តន្ទាទោសកំបាំងមុខឲ្យពន្ធចារឲ្យពន្ធនាគាររហូតដល់13ឆ្នាំទៀតផងមេចាប់ប្លន់ប្រដាប់អាវុធទាំងពីរនាក់ដែលត្រូវបង្ក្រាបបានដោយជោគជ័យនៅពេលនេះទី1ឈ្មោះថាម៉ៅកំអេងចាស់ហៅចន់និងទី2ឈ្មោះថាច័ន្ទរតន៍ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី25ខែមីនាឆ្នាំ2017នៅរសៀលថ្ងៃទី27ខែមីនា2017នេះស្នងការដ្ឋាននគរបាលខេត្តកំពតលោកឧត្តមសេនីយ៍តូម៉ៅច័ន្ទមធុរិតបានបញ្ជាក់ថាក្រុមចោរប្លន់ដោយប្រដាប់អាវុធការ59និងអាការបានធ្វើសកម្មភាពប្លន់នៅខេត្តកំពង់ស្ពឺ9លើកនៅខេត្តកែបចំនួន3លើកនៅខេត្តព្រះសីហនុចំនួន3លើកនិងនៅខេត្តកំពតចំនួន10លើកបាទតាមលោកស្នងការឈ្មោះថាច័ន្ទរតន៍បានចាមានសារក្រមដាក់ពន្ធនាគារពីតុលាការចំនួន13ឆ្នាំពីបទប្លន់សម្លាប់នៅភូមិដេជោអភិវឌ្ឍឃុំដេជោអភិវឌ្ឍស្រុកឈូកខេត្តកំពតកាលពីថ្ងៃទី23ខែតុលារីឯឈ្មោះថាម៉ៅកំអេងហើយចនមានដីកាចាប់ខ្លួនពីបទប្លន់សម្លាប់នៅភូមិអង្គរងឃុំកំពង់ត្រាចខាងលិចស្រុកកំពង់ត្រាចចាខេត្តកំពតកាលពីថ្ងៃទី15ខែធ្នូសូមបញ្ជាក់ថាប្រតិបត្តិការតាមបង្ក្រាបក្រុមចោរទាំងនោះបានធ្វើឡើងដោយកម្លាំងនគរបាលនាយកដ្ឋានព្រហ្មទណ្ឌក្រសួងមហាផ្ទៃសហការជាមួយនឹងកម្លាំងនគរបាលខេត្តកំពង់ស្ពឺនិងកម្លាំងនគរបាលខេត្តកំពតក្រោមការបញ្ជាផ្ទាល់ពីនាយឧត្តមសេនីយ៍និតសវឿនអគ្គស្នងការនគរបាលជាតិនិងអគ្គស្នងការរងនាយឧត្តមសេនីយ៍កងសាខុនព្រមទាំងមានការសម្របសម្រួលពីតំណាងអัยការរាជធានីខេត្តដែលពាក់ព័ន្ធទាំងនោះសម្រាប់ក្រុមចោរទាំងនេះក៏បានសារភាពថាពួកគេបានបាញ់សម្លាប់ចាស់មានឃុំជွំសង្កែនៅផ្សារតឡាត់ខេត្តកំពង់ស្ពឺកាលពីជាង2ឆ្នាំមុនផងដែរបន្ទាប់ពីជនរងគ្រោះបានទៅជួយអ្នកលក់មាសដែលក្រុមចោរទាំងនោះកំពុងតែភ្ជុំប្លន់យ៉ាងណាក៏ដោយប៉ពួកម្នាក់ទៀតឈ្មោះថាលឹមភីត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី9ខែកុម្ភៈ2016និងនៅពេលនេះកំពុងជាប់នៅក្នុងពន្ធនាគារកំពតគណៈគូកនចាំមួយចំនួនទៀតព្រមទាំងអាវុធអាការមួយដើមកំពុងតែរត់គេចខ្លួនបាទនេះសាតណាស់ជាមួយនឹងសមត្ថកិច្ចរឿងនេះឯងគឺថាមានបញ្ជាផ្ទាល់ពីឯកឧត្តមនាយឧត្តមសេនីយ៍នេតសវឿនផងបាទបង្ក្រាបបានហើយក្រុមចោរនេះចោរជើងចាស់អត់ចាញ់ក្រៃថោងបានទេបាទហើយក្រៃថោងក៏ឆ្លងខេត្តចាប់បានឥឡូវនេះគឺពីរអ្នកនេះបាទច័ន្ទរតន៍ហើយជាមួយនឹងម្នាក់ទៀតបាទរត់គេខ្លួនបាញ់នេះគឺបាទកំពុងតែសមត្ថកិច្ចតាមប្រម៉ាញ់ដែរបាទហើយនេះគឺពីរអ្នកនេះឯងធ្លាប់ប្លន់សម្លាប់នឹងជាង10លើកបាទមិនធម្មតាទេ25បាទ25អស់ម្នាក់ចា25លើកគាត់រួមគ្នាជាង25ជាងទៀតនោះបាទហើយគាត់មានសារក្រមពីតុលាការឲ្យជាប់ពន្ធនាគារគឺ13ឆ្នាំបាទតែឥឡូវមិនទាន់បានប្រមាណនេះចេញមកវិញចាមិនដឹងអត់ទេតាមពិតទៅមិនចេះទេតុលាការនោះគឺកាត់ក្តីកំបាំងមុខមានន័យថាតុលាការបានកំណត់អត្តសញ្ញាណគ្រប់យ៉ាងដឹងថាបុគ្គលនឹងប៉ុន្តែគាត់រត់គេចតែពេលគាត់រត់គេចបាត់អញ្ចឹងទៅគឺតុលាការកាត់ក្តីឲ្យជាប់គុក13ឆ្នាំអញ្ចឹងករណីដែលសមត្ថកិច្ចចាប់បានគឺឲ្យជាប់គុក13ឆ្នាំជាស្រេចមួយរឿងណាអញ្ចឹងនៅសល់10រឿងជាងទៀត20រឿងជាងទៀតណាគិតអ្ហ្មិចអញ្ចឹងបើថានេះជាសាច់រឿងមួយដែលបើសិនជាមើលសាច់រឿងអស់នេះក៏កំពុងតែមានបារម្ភបាទមានអារម្មណ៍ថាបារម្ភបារម្ភត្រង់សុវត្ថិភាពរបស់ប្រជាពលរដ្ឋហើយដោយករណីបាញ់មិញគឺគាត់ទៅប្លន់ហាងមាសហើយដល់ពេលទៅប្លន់ហាងមាសខាងស្មៀនខុំនោះគាត់ទៅជួយបាទ
បាញ់ស្មានឃុំនឹងស្លាប់ទៅទៀតមួយករណីទៅបាទមួយករណីទៅចាប្លន់មួយករណីហើយបាញ់សម្រាប់ស្មានឃុំមួយករណីទៀតបាទចាអញ្ចឹងបានថានេះជាសាច់រឿងមួយដែលសមត្ថកិច្ចរបស់យើងគឺតាមប្រម៉ាញ់រហូតដល់ចាប់បានប៉ុន្តែគួរឲ្យសោកស្ដាយដែរណា20លើកជាងមិនចាប់បានក្រុមចោរនេះមិនធម្មតាទេបាទហើយ20លើកជាងនេះយើងឃើញថាចាំមើលចាប់បានសាននេះតែប្រហែលឆ្នាំទៀតឃើញមកគាត់ម្ដងទៀតបាទកន្លែងនេះដែលយើងចង់ដឹងណាព្រោះពេលខ្លះមន្ត្រីសវត្ថិកិច្ចមួយចំនួនគាត់ថាគាត់ទោសអត់ត្រូវចាប់បាទចាគាត់ប្រឹងហ្មងបាទអ្នកមួយចំនួននៅតុលាការណាពេលចូលទៅគាត់ថាទោសអត់ត្រូវជាប់មួយជីវិតទេបាទហើយក៏មន្ត្រី30ឆ្នាំណាគាត់បោកបញ្ចូលគ្នាគាត់ថាគាត់ឲ្យកាត់ទោស70ឆ្នាំអាយុគាត់30ឆ្នាំមើលមានកាត់ទោសមួយជីវិតឯណាបាទចាគេជាប់ទោស99ឆ្នាំហ្នឹងបាទ99ឆ្នាំអីទៅប៉ុន្តែគួរឲ្យសោកស្ដាយត្រង់អញ្ចឹងអ្នកខ្លះតឡាការកាត់ទោសឲ្យជាប់20ឆ្នាំក៏ប៉ុន្តែមិនទាន់បាន5ឆ្នាំផងចេញប្លន់មួយទៀតបាទចារឿងហ្នឹងឯងជារឿងមួយដែលយើងឃើញថាកន្លងមកកាត់ឡើងនៅក្នុងសង្គមរបស់យើងហើយកន្លងមកមានករណីមួយនេះខ្ញុំកាត់បន្តិចណាថ្ងៃមុនចាប់បានមេចោប្លន់ចាស់មួយដែរដល់ពេលចាប់បានមើលជីវប្រវត្តិគាត់នៅក្នុងគុកឡើយនៅក្នុងគុកនៅឡើយទេដូចជា10ឆ្នាំហ្នឹងមិនបានចេញទេគាត់ជាប់ទៅប្រហែល2ឆ្នាំស្អាតតែចេញមកប្លន់ចាប់បានដល់ពេលទៅសួរខាងពន្ធនាគារថាគាត់រត់គេចចានៅពេលដែលគាត់ដូចថាកុហកថាគាត់មានជំងឺដល់ពេលទៅដល់មន្ទីរពេទ្យហ្នឹងគឺគាត់រត់គេចពីមន្ទីរពេទ្យអញ្ចឹងបានគាត់ចេញប្លន់បានបាទចាអញ្ចឹងបានថានេះជារឿងមួយដែលកន្លងមកហើយមិនមែនមួយករណីទេប្រហែលជា2 3រឿងដែរដែលយើងបានឃើញនេះគ្រាន់តែព័ត៌មានយើងដែលមើលឃើញចុះនៅរឿងរ៉ាវផ្សេងៗទៅទៀតអញ្ចឹងបានថាភាពធូររលុងនៃការអនុវត្តនៅក្នុងប៉ុនតនីគីនេះក៏ជារឿងមួយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងបារម្ភដែរអញ្ចឹងយើងជឿជាក់ថាចៅប្លន់អីផ្សេងៗលើកនេះរហូតដល់ឯកឧត្តមនាយឧត្តមសេនីយ៍ចេញមុខផ្ទាល់ទៅហើយមិនធ្វើឲ្យប្រជាពលរដ្ឋខកចិត្តទេណោះបាទហើយក៏រំលឹកទៅដល់ប្រជាពលរដ្ឋរបស់យើងដែរព្រោះថាចិត្តចូលឆ្នាំថ្មីហើយអ្នកណាក៏ត្រូវការលុយដែរចាជាពិសេសគឺបងចៅនឹងតែម្ដងគាត់ប្លន់មិនញញើតដៃទេអញ្ចឹងហើយសូមឲ្យប្រយ័ត្នជាពិសេសការធ្វើដំណើរចាអ្នកដែលមានម៉ូតូថ្មីថ្មីសេរីថ្មីដែលចង់ជិះនៅក្នុងពេលចូលឆ្នាំហ្នឹងសូមមានការប្រុងប្រយ័ត្នព្រោះថានៅស្រុកភូមិចាឃុំរបស់ខ្លួនឥឡូវមិនមែនដូចពីមុនទៀតទេបាទចាមិនមែនសុវត្ថិភាពចាដូចពីមុនទេព្រោះថាគ្រឿងញៀនហ្នឹងទៅដល់ចុងកាត់មនុស្សផ្លាយផ្លាយច្រើនណាស់បាទទៅចូលដូចករណីនេះអញ្ចឹងឃើញហើយប្លន់ឆ្លងខេត្តណាបាទមិនធម្មតាទេអញ្ចឹងឲ្យមានការប្រុងប្រយ័ត្នជាមួយកូនចៅរបស់ខ្លួនក៏ដូចជាផ្ទះសំបាយហ្នឹងទ្រព្យសម្បត្តិដែលមានតម្លៃហ្នឹងប្រុងប្រយ័ត្នទាំងអស់គ្នាចាអរគុណបញ្ចប់រឿងនេះប៉ុណ្ណេះ